ទេអញ្ចឹងបានការសិក្សានៅសភាវៈធម៌គឺបរមត្តធម៌ហ្នឹងគឺដើម្បីកំណត់ដឹងនៅសភាវៈដែលមកដល់មែនតេនហ្នឹងឧទាហរណ៍ថាឥឡូវគេជេរហើយអត់មានត្រូវបិទទូរស័ព្ទសិនហើយរត់ទៅអង្គុយសមាធិមិនទេអត់ទេឥឡូវឥឡូវត្រូវគេជេរហើយគឺត្រូវ apply មិនពេលឮជេរឬឃើញជេរអីចឹង apply ពេលហ្នឹងកំណត់ថាជាអីឃើញទេកំណត់ដឹងថាជាអីណា សតតាំងទេចាស់ ហ្នឹងហើយអញ្ចឹងមានតែសតិប្បដ្ឋានវិបស្សនានឹងទេដែលរវះហើយយើងមើលនៅក្នុងប្រសូតដតីទៀតក៏ព្រះអង្គលើកគុណរបស់សតិសម្បជញ្ញៈនឹងដែរឃើញទេព្រះអង្គថាធម៌ដែលមានឧបការៈច្រើនមានពីរទី1គឺសតិហើយនឹងទី2សម្បជញ្ញៈសម្បជញ្ញៈហ្នឹងគឺអឺអង្គធម៌គឺបញ្ញាហ្នឹងឯងក្នុងខ្មែរយើងយកទៅនិយាយសម្បញ្ញៈសម្បញ្ញៈអីណាទៅតាមពិតសម្បជញ្ញៈណាសេចក្តីដឹងព្រមអញ្ចឹងអញ្ចឹងសតិហ្នឹងដែលជាធម៌មានឧបការៈច្រើនហ្នឹងគឺថារលឹកដឹងពេលហ្នឹងពេលជួបអារម្មណ៍ជាទីកប់ចិត្តក្តីអារម្មណ៍មិនជាទីកប់ចិត្តក្តីមិនមែនថាអូសតិហ្នឹងកំណត់តែអារម្មណ៍មិនជាទីកប់ចិត្តដល់អារម្មណ៍ល្អល្អមិនកំណត់ដឹងអាហ្នឹងក៏មិនមែនសតិដែរដូច្នេះដែលហៅថាទិដ្ឋេទិដ្ឋមតាំងឃើញត្រឹមតែឃើញសុតេសុតមតាំងឮត្រឹមតែឮហ្នឹងអត់រើសទេណាអត់រើសរូបអត់រើសសំឡេងអត់រើសអារម្មណ៍ទេអញ្ចឹងនៅពេលដែលយើងគិតថាយើងបដិបត្តិធម៌យើងចាំរើសពេលឃើញឃើញឃើញយើងចោលពេលហ្នឹងហ្នឹងហើយណែអញកំពុងបដិបត្តិធម៌កុំជេរអញវើយចិត្តមិនស្ងប់ទេអាហ្នឹងឃើញឃើញយើងអត់យល់អញ្ចឹងប្រសិទ្ធភាពរបស់សតិបញ្ញាហ្នឹងគឺយកទៅប្រើគ្រប់កលៈទេសៈនៅក្នុងជីវិតហ្នឹងឯងពេលជួបរឿងរ៉ាវពេលជួបរឿងល្អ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 ខ្លាំងអីក៏ដោយហ្នឹងមើលចិត្តហ្នឹងវាប៉ោងឬអត់វាចូលឬអត់តែមិនទៅទប់ទេមិនទៅទប់ទេវាចូលក៏ចូលទៅបើដឹងថាចិត្តចូលហ្នឹងអីគេដឹងចឹងហ្នឹងហើយឥឡូវលើកគេជេរមកមិនមែនទៅហាមចិត្តមិនឲ្យខឹងទេខឹងក៏ខឹងទៅក៏ប៉ុន្តែដឹងថាចិត្តខឹងហ្នឹងស្អីគេទៀតតាមបើតាមតាមចិត្តត្រឹមតែលឺមិនតាន់តាមអាចិត្តខឹងហ្នឹងទៀតឃើញទេណែបើតាមអាចិត្តលឺត្រឹមតែលឺមិនតាន់វាជ្រុលដល់ខឹងបាត់ហើយអញ្ចឹងទៅតាមមើលអាចិត្តខឹងនឹងទៀតអញខឹងឬចិត្តខឹងទៀតឃើញទេឃើញវាលឿនណាលឿនណាមិនចាំបាច់ស្អែកទៅអង្គុយចាណាធោអីមើលឡូវហ្នឹងហ្នឹងហើយអានឹងឯងដែលដែលផ្ដើមសតិរលឹកនៅក្នុងជីវិតប្រចាំថ្ងៃមិនហាមទេមិនហាមទេណាកុំច្រឡំថាអូអញ្ចឹងអឺបើគេជេរមកអញ្ចឹងហាមចិត្តកុំឲ្យខឹងឬមិនមិនមិនហាមអត់មានអីទៅហាមទេតែត្រូវរលឹកដឹងថាតើដឹងថាគេជេរហ្នឹងមិនហ្នឹងដឹងតាមទ្វាណាណារបៀបរបៀបគិតដបងតាមដានដបងដឹងតាមទ្វាណាដូចដូចអាមិញអត់បានលឺទេឃើញជាសរសេរតាមទ្វាភ្នែកអញ្ចឹងវាមកតាមទ្វាតាវាមិនមកតាមណាបើនិយាយពីទោសទោសមកពីចង់ឃើញនឹងមួយផងវា alert មកមើលពីណាគេនេះតណ្ហាមួយបាត់នឹងមិញចាំដល់ឈ្មោះគេទៀតមិញបើកុំថាឈ្មោះអីណែនៅក្នុងនោះឃើញវាលឿនទេវាមានអតណ្ហាចង់ឃើញឲ្យច្បាស់ហ្នឹងមួយផងហ្នឹងហើយប៉ិនក៏មានគិតអនុគ្រោះដូចពងលៀងលើកចឹងថាបើបដោយទុកទៀនកំពុងសរសេរមកទៀតហើយប៉ុន្តែថាបើទុកយូរបន្តិចនាំគ្នាជេរបានច្រើនពេកអញ្ចឹងអាណិតគ្នាកុំឲ្យគ្នាជេរច្រើនពេកក៏ប្លុកទៅអញ្ចឹងយើងសិក្សាបន្តទៅទៀតនៅក្នុង